ូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទដែលព័ត៌មាននោះគឺមានចំណងជើងថាទីបំផុតម្ចាស់រថយន្ត Corolla រកម្ចាស់អីវ៉ាន់ឃើញនិងប្រកល់វិញហើយដោយនិយាយថាអាណិតម្ចាស់ណាស់អ្នកបើករថយន្ត Corolla ដែលរើសនំទុកឲ្យម្ចាស់បានប្រកល់វិញហើយនៅមុននេះបន្តិចបន្ទាប់ពីប្រកាសរកតាមបណ្ដាញសង្គម Facebook តាំងពីព្រឹកលោកបានរៀបរាប់ថាអាណិតម្ចាស់នោះទំនិញដែលបានបាត់អស់ជាច្រើនកេសនិងអំពាវនាវសូមឲ្យបងប្អូនដែលបានរើសកាលពីម្សិលមិញយកទៅប្រកល់ឲ្យម្ចាស់ដើមវិញផងហេតុការជ្រុះកេះនំពេញផ្លូវធ្វើឲ្យមនុស្សជាច្រើននាំគ្នាផ្អើលទៅរើសបាននាំឲ្យមានការរិះគន់យ៉ាងខ្លាំងថាជាសកម្មភាពមិនល្អតទៅសោះសម្រាប់ប្រជាជនខ្មែរក្នុងចំណោមនោះក៏មានម្ចាស់រថយន្ត Corolla មួយគ្រឿងពាក់ស្លាកលេខបាត់ដំបង 2A9403 បានបើកទ្វារចុះទៅរើសនឹងគេដែរប៉ុន្តែនៅថ្ងៃនេះម្ចាស់រថយន្តបានបកស្រាយការពិតកុំឲ្យមានការយល់ច្រឡំនិងស្វែងរកម្ចាស់នំដើម្បីប្រកល់ឲ្យវិញផងដែរបើតាមម្ចាស់រថយន្តដែលមានឈ្មោះថាវិចិត្របានបញ្ជាក់ថានៅពេលកំពុងធ្វើដំណើរតាមផ្លូវលោកស្រាប់តែប្រទះឃើញមនុស្សជាច្រើននាំគ្នារើសអីវ៉ាន់នៅលើផ្លូវនៅពេលនោះលោកក៏បានបើកទ្វារចុះរើសតាមគេដែរប៉ុន្តែលោកបានរើសតែមួយកេះប៉ុណ្ណោះហើយក៏រក្សាទុកឲ្យម្ចាស់ដើមវិញនៅថ្ងៃនេះលោកក៏បាននិយាយលោកក៏បានយកទៅប្រកល់ឲ្យម្ចាស់ដើមវិញបន្ទាប់ពីការប្រកាសរកតាំងពីព្រឹកកាលពីព្រឹកមិញលោកវិចិត្របានសរសេរបញ្ជាក់បែបនេះថានៅព្រឹកថ្ងៃទី6ខែមករាឆ្នាំ2019ព្រឹកមិញនេះគឺមានរថយន្តមួយគ្រឿងបើកបរហើយមានស្លាកលេខមិនស្គាល់គឺបានធ្លាក់សម្ភារៈមួយចំនួនដែលបានដាក់នៅក្នុងកេះនិងការុងនៅត្រង់ចំណុចស្រុកប្រាសាទបាងកងខេត្តសៀមរាបហើយប្រជាជនក៏បានរើសបានហើយខ្ញុំក៏រើសបានសម្ភារៈមួយកេះផងដែរប្រសិនបើម្ចាស់រថយន្តបានដឹងដំណឹងនេះហើយធ្វើការតាក់តងទៅលេខទូរស័ព្ទគាត់គាត់នឹងរក្សាទុកឲ្យហេតុការជ្រុះទំនិញនៅពេញផ្លូវពីរថយន្តដឹកទំនិញកាត់ឡើងការពេលវេលាម៉ោង 10:30 នាទីព្រឹកនៅថ្ងៃទី6ខែមករាឆ្នាំ2019ម្សិលមិញនេះនៅតាមបណ្ដោយផ្លូវជាតិលេខ6ត្រង់ចំណុចបាកងម្ចាស់វីដេអូដែលបានឃើញហេតុការផ្ទាល់ភ្នែកបានបញ្ជាក់ថាពេលជ្រុះភ្លាមៗនោះអ្នកដែលនៅក្បែររួមទាំងអ្នកធ្វើដំណើរផងបាននាំគ្នាប្រជែងរើសយករៀងខ្លួនតែម្ដងដោយមិនអាចខាត់បានទាន់ពេលវេលាឡើយកាលពីព្រឹកមិញនេះគណនី Facebook ឈ្មោះរតនាគុណជាប្អូនម្ចាស់រថយន្តក៏បានសរសេររៀបរាប់ថាសេចក្តីជូនដំណឹងបើប្អូនៗណារើសយកអីវ៉ាន់ដែលឡានបងខ្ញុំធ្លាក់ពីម្សិលមិញនៅស្រុកបាកងខេត្តសៀមរាបផ្លូវជាតិលេខ 6A និងសុំវិញពីព្រោះខ្ញុំត្រូវការសងក្រុមហ៊ុនច្រើនណាស់ហើយអីវ៉ាន់ខ្ញុំគ្មានលទ្ធភាពសងគេទេបាទលេខទូរស័ព្ទរបស់គាត់គឺ012 86 70 70ហើយនិង45និងមួយខ្សែទៀត097 85 95 និង566និងមួយខ្សែទៀត012 73 79 និង16គាត់ក៏បាននិយាយថាខ្ញុំសង្ឃឹមថាបងបងពូមីងនឹងចូលអារម្មណ៍ហើយថាពិបាកយ៉ាងណាបាទគឺបងប្អូនដែលបានចោះរើសអីវ៉ាន់របស់គាត់នៅពេលដែលគាត់បានជ្រុះធ្លាក់នៅតាមផ្លូវនោះបាទក៏សូមអតាក់តងទៅគាត់ចោះថារើសយកអីចឹងយើងអាចតាក់តងនឹងប្រកល់ឲ្យគាត់វិញផងបាទគឺអាណិតគាត់គឺអវ៉ាន់នេះគឺមិនមែនជាអវ៉ាន់គាត់ទេគឺអវ៉ាន់ក្រុមហ៊ុនហើយគាត់ត្រូវសងគេច្រើនណាស់ហើយបើសិនជាបាត់អវ៉ាន់ច្រើនអញ្ចឹងគាត់គ្មានលទ្ធភាពនឹងសងគេទេបាទយើងជាខ្មែរដូចគ្នាបើសិនជាបានដឹងដំណឹងនេះហើយ
អ្នកដែលបានរើសយកទៅរៀងរៀងខ្លួននោះសូមតាក់ទងទៅលេខគាត់ហើយនឹងផ្ដល់អីវ៉ាន់ឲ្យគាត់វិញផងបាទនេះគឺជាការអំពាវនាវរបស់គាត់ហើយខ្ញុំបាទក៏សូមលើកទឹកចិត្តឲ្យបងបងពូមីងទាំងអស់ដែលបានរើសនោះគឺផ្ដល់ឲ្យគាត់វិញផងគឺអាណិតគាត់ព្រោះគាត់គ្មានលុយសងនៅក្រុមហ៊ុនគេវិញនោះទេបាទដល់ពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះក៏បងប្អូនអរំប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទតែព័ត៌មានទី2នោះគឺមានចំណងជើងថានិស្សិតច្បាប់ឆ្នាំទី2បង្ហោះសារមួយម៉ាត់យ៉ាងខ្លីទាំងកណ្ដាលយប់រួចដើរទៅធ្វើអត្តឃាតតែម្ដងនាវេលាម៉ោងទៀបភ្លឺ 3:30 នាទីឈានចូលថ្ងៃទី8ខែមករាឆ្នាំ2019មានករណីយុវជនម្នាក់ឈ្មោះមេងសៀវហុយអាយុ22ឆ្នាំជានិស្សិតច្បាប់ឆ្នាំទី2នៅសាកលវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចបានសម្រេចចិត្តធ្វើអត្តឃាតដោយចងកសម្លាប់ខ្លួននៅក្នុងផ្ទះម្ដាយមីងនៅចំចំណុចផ្ទះលេខ 12A ផ្លូវលេខ514សង្កាត់បឹងកេងកងទី1ខណ្ឌទួលគោករាជធានីភ្នំពេញជុងតាមព័ត៌មានបានឲ្យដឹងថានិស្សិតខាងលើគឺបានយកខ្សែ Wi-Fi មកចងទៅនឹងបង្កាន់ដៃជណ្ដើរខាងលើជាន់ទី2បន្ទាប់មកក៏ចងនឹងករបស់ខ្លួនហើយសំយងជើងទម្លាក់ចុះបណ្ដាលឲ្យរឹតកស្លាប់ភ្លាមៗតែម្ដងបន្ទាប់មកគឺបានប្រហែលជាប្រមាណម៉ោងក្រោយក៏មានក្មេងប្រុសម្នាក់បានដើរឡើងទៅលើផ្ទះហើយក៏បានឃើញសពយុវជនខាងលើដោយមានស្ថានភាពគួរឲ្យខ្លាចក្មេងប្រុសម្នាក់នោះក៏ភ័យស្លន់ស្លោចុះមកវិញភ្លាមទៅហៅបងប្អូននៅក្នុងផ្ទះឲ្យជួយបន្ទាប់មកក្រុមគ្រួសារក៏បានធ្វើការស្រាយចំណងពីកហើយយកទៅមន្ទីរពេទ្យដើម្បីសង្គ្រោះតែអកុសលយុវជនខាងលើបានស្លាប់បាត់ទៅហើយក្រោយពេលកើតហេតុសពខាងលើត្រូវបានក្រុមគ្រួសារសម្រាប់ដឹកយកទៅធ្វើបុណ្យនៅឯស្រុកកំណើតនៅខេត្តកំពង់ចាមតាមប្រពៃណីតែម្ដងបន្ទាប់ពីទទួលបានដំណឹងអកុសលបែបនេះអាជ្ញាធរគ្រួសារសាច់ញាតិនិងមិត្តភ័ក្តិទាំងអស់គឺមិនបានដឹងពីមូលហេតុនាំឲ្យនិស្សិតរូបនេះកឹតខ្លីនៅឡើយទេប៉ុន្តែគ្រប់គ្នាសង្ស័យថាជនរងគ្រោះទំនងជាកើតជំងឺបាក់ទឹកចិត្តឬហៅថា depression ដោយសារមុនធ្វើអត្តឃាតជនរងគ្រោះបានបង្ហោះសារមួយម៉ាត់គត់នៅលើករណី Facebook ដែលមានឈ្មោះថាមេងសៀងហុយថា set នៅម៉ោងប្រមាណជា 1:46 នាទីរំលងអាធ្រាត្រពោលគឺមុនកើតហេតុតែ2ម៉ោងតែប៉ុណ្ណោះបាទនេះគឺជាករណីមួយដែលនិស្សិត8ឆ្នាំទីបាទសំទោសនិស្សិតច្បាប់ឆ្នាំទី2គឺបានបង្ហោះសារតែមួយម៉ាត់តែប៉ុណ្ណោះនៅលើបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនរបស់គាត់ដាក់ថា set ហើយក៏គាត់បានសម្រេចធ្វើអត្តឃាតដោយចងកសម្លាប់ខ្លួនឯងផងដែរបាទនេះគឺជាព័ត៌មានមួយដែលតាក់ទងទៅនឹងការធ្វើអត្តឃាតផ្ទួនគ្នាបាទតែពេលថ្មីៗនេះគឺមាននារីម្នាក់វ័យក្មេងបានធ្វើអត្តឃាតដោយចងកផងដែរបាទដែលគ្រប់គ្នាតែងតែហៅថាជំងឺ depression ឬក៏ការបាក់ទឹកចិត្តនោះផងដែរបាទធ្វើឲ្យមនុស្សហ៊ានសម្លាប់ខ្លួននិងហ៊ានធ្វើអត្តឃាតខ្លួនឯងភ្លាមៗបាទក៏សូមអំពាវនាវទៅដល់មិត្តយុវវ័យនិងបងប្រុសនិងក្មេងបាទសំទោសបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទបើសិនជាបានឮហើយសូមកុំកឹតខ្លីបើសិនជាមានជំងឺ depression នេះដែលបាក់ទឹកចិត្តសូមកុំនៅតែម្នាក់ឯងគួរតែព្យាយាមរកមិត្តភ័ក្តិក៏រកអ្នកណាម្នាក់ដែលអាចទុកចិត្តបាននិយាយប្រាប់រឿងនៅក្នុងចិត្តដើម្បីអាចធូរស្រាលនិងមិនកឹតខ្លីបែបនេះបាទគឺយើងស្លាប់ទៅมันអាចត្រឡប់មកវិញបានទេគឺពិតជាគួរឲ្យស្ដាយដែលយើងខំរស់ជាពិសេសឪពុកម្ដាយដែលខំចិញ្ចឹមយើងតាំងពីតូចមករហូតមកដល់ដូចបងប្រុសម្នាក់នេះគឺអាយុ22ឆ្នាំដែលគាត់បានសម្រេចចិត្តសម្លាប់ខ្លួនដោយចងកនិងបង្ហោះសារតែមួយម៉ាត់ទេគឺសែត
បាទគឺមិនដឹងថាឪពុកម្ដាយនិងញាតិមិត្តបងប្អូនមិត្តភ័ក្តិគឺមានការរន្ធត់ចិត្តនិងសោកស្ដាយនិងពិបាកចិត្តយ៉ាងណាទេដែលគាត់បានស្លាប់ទៅភ្លាមភ្លាមដូច្នេះគឺដោយសារតែសម្លាប់ខ្លួនឯងគឺដោយសារតែគាត់មានជំងឺមួយយ៉ាងដែលហៅថាជំងឺ depression ដែលខ្មែរយើងតែងតែនិយាយថាបាក់ទឹកចិត្តគឺគ្មានការលើកទឹកចិត្តគឺមិនដឹងថាគាត់ពិបាកដល់ថ្នាក់ណាទេទើបគាត់សម្រេចចិត្តគឺបញ្ចប់ជីវិតខ្លួនឯងតែម្ដងបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំងពីរនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា